ឡំចា សិល្បៈគេត្រូវការសម្ដែងឲ្យចូលតួជាមួយនឹងបទចម្រៀងអញ្ចឹងទៅបទអញ្ចឹងយើងអញ្ចឹងទៅអត់អីទេសិល្បៈ អីទេបងអត់អីទេតែមិនបាយប្រឡំ អត់ប្រកាន់ទេអត់សិល្បៈអូនអាណាប្រកាន់សិល្បៈត្រូវចូលតួត្រូវកាន់ដៃកាន់អីចឹងទី អត់អីទេកាន់ដៃមកពីបន្ទប់ទឹកវិញតា ទុកតែក៏ឆ្ងាត់ឆ្ងាត់អើយឆ្ងាត់ឆ្ងាត់ហ្នឹងហើយអូនអើយឃើញបងប្អូនយើងច្រើនកកបាទសប្បាយមែនទែនបាទនៅក្នុងកិច្ចអង្គធិនបាទជាមួយនឹងវត្តព្រៃកសក់បាទណាបាទឃើញថាចូលរួមច្រើនបន្តិចទៀតបាទជួយបាទរួមបងណាបាទជួយរួមទាំងអស់គ្នាបាទដើម្បីសប្បាយបងបងរួមអ៊ំអ៊ំពូពូមីងមីងកន្លោះកន្លោះរួមក្រុមតន្ត្រីក៏មានកម្លាំងលេងលេងដល់ម៉ោង4បាទណា ចា បាទទៅតិចដល់ម៉ោង4ចិត្តភ្លឺ លេង បាទ ដល់ម៉ោង4ចិត្តភ្លឺចា ដោយសារថ្ងៃហ្នឹងយើងអត់រូទេបាទយើងលេងថ្ងៃបាទព្រឹកមកមកសៀលទៀតអញ្ចឹងយើងអត់រូទេបាទតែសំខាន់សូមឧបត្ថម្ភម្នាក់ញឹងអ្នកញឹងហ្នឹងបងណាហ្នឹងហើយមានពងតែមានអីចឹងយើងដាក់មកបារាបារាប្រហិតអីចឹងមកព្រោះសិល្បៈក្នុងវត្តយើងធ្វើបុណ្យទាំងអស់គ្នាបាទហ្នឹងហើយមិនអស់ម៉ានទេ15000ហ្នឹងណាមិញហ្នឹង អីមកមាត់ពូពូលួចបងនេះមាត់ជិបអូជិបអូ ខាងនេះរៀងសើចចឹងមកយើងសេរីមុនគេគ្នាយើងចិត្តចិត្តនេះបែមកក្រោយ មកម៉ៃមើលខាងសូបឋមមាត់ជិបអូជិបអូយកចេញឯងហ្នឹង ឥឡូវអាហ៊ីចុងភៅហែមហៀងហ្នឹងបានទៀតហ្នឹងថ្ងៃហ្នឹងបាទបាទចុងភៅហែមហៀងហ្នឹងឧបត្ថម្ភឲ្យហើយក៏ប្រាប់ឲ្យហើយបើកេះបាទគេស្អឿនមកកេះបាទជួយចុងភៅបងហែមហៀងបាទណាបាទចុងភៅបងហែមហៀងយឹកនៅបាទខាងបាទចិត្តហ្នឹងដែរបាទណាបាទនៅចាំងយើងចិត្តវត្តព្រៃបតំបាទចិត្តហ្នឹងបាទកាមុនកាលវត្តព្រៃបតំហ្នឹងឧបត្ថម្ភមកកេះហើយឡើងមកដល់នេះជួបទៀតបាទជាមួយបងចុងភៅបាទណាបាទជាមួយបងចុងភៅហែមហៀងបាទបងប្អូនបាទចំណាប់អារម្មណ៍បាទជាមួយបងបងខាងបាទជាមួយនឹងការសេវាកម្មជាមួយនឹងការចុងភៅបងហែមហៀងបាទជាមួយនឹងការសេវាកម្មបាទកៅឡាវចំអិនបាទកៅឡាវដាច់បាទមកតុកពីរតុកក៏ទៅធ្វើដែរបាទបាទប្រហែលតុកក៏ទៅធ្វើឲ្យដែរបាទជាមួយនឹងបងចុងភៅបងបងហែមហៀងបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បាទដូចតន្ត្រីខ្ញុំបានអញ្ចឹងបាទកម្រិតប៉ុណ្ណាក៏រៀបឲ្យដែរបាទណាបើអត់កំឡត់កម្លៃដល់ប៉ុណ្ណេះប៉ុណ្ណេះអត់ទេបាទបងចង់បាន300រៀបតាម300ចង់បាន400រៀបតាម400បាទរៀបតាមតម្លៃបាទតាមតម្លៃដែលចង់បានបាទអញ្ចឹងបាទតំណតំណងបាទជាមួយនឹងលេខទូរស័ព្ទខាងក្រោយឬក៏ចែកចាយជាការទូរស័ព្ទបងប្អូនអាចយកបានហើយក្រុមតន្ត្រីបងប្អូនដល់មកពីខាងបាទស្រុកឈូកបាទណាបាទខាងស្រុកឈូកបាទយើងនៅខេត្តកពតយើងនេះទេបាទ ហ្នឹងហើយបងស្រុកឈូកខេត្តកពតភូមិតូចយើង បាទភូមិតូច ចាហ្នឹងហើយភូមិតូចឃុំក្រាំងស្នាយ ហ្នឹងហើយអញ្ចឹងបងប្អូនអាចចំណាប់អារម្មណ៍បានបាទណាបាទមកពីខាងស្រុកឈូកអញ្ចឹងបងប្អូនឃើញហើយកញ្ញាកញ្ញាបាទយ៉ាងដូចថាស្អាតស្អាតដែរដូចតែបាទកម្មនេះហ្នឹងមកស៊ីមកចុក មកស៊ីមកចុកធ្វើមើលដល់បងទាកូនឯងបង ហ្នឹងហើយអរគុណច្រើនមែនទែនបងប្អូនមានចំណាប់អារម្មណ៍រដូវកាលបាទឆ្នាំ2026យើងមកខាងមុខនេះដែលមានកម្មវិធីបាទជាមួយនឹងថាកម្មវិធីបាទតម្រូវជាមួយនឹងបាទដល់ភ្លេងតន្ត្រីសម័យក៏ភ្លេងបាទជាមួយនឹងតន្ត្រីបាទតារាប្រចាំភូមិ ប្រចាំភូមិចា បាទនេះទូរស័ព្ទនៅខាងក្រោយហើយតំណតំណងបានបាទតាមពិតឆាកយើងបាទរៀបតាមដីវាលឬក៏តាមវាលស្រែយើងរៀបបាន20បាទ20ម៉ែត្រជាងបាទតាមតម្រូវដែលតំបន់ដែលដីទលាយយើងរៀបតាមដីទលាយបាទបាទជាមួយនឹងក្រុមតន្ត្រីបាទតារាប្រចាំភូមិបាទណាបាទហើយខ្ញុំបានមេធីមផ្ទាល់ទេបាទស្រួលនិយាយគ្នាទេហៅមកដាក់អស់តែកន្លះកេះអីតម្លៃត្រឹម700ឯងយក500ចឹងអស់កន្លះកេះហើយ បាទស្រួលនិយាយគ្នាទេបាទឲ្យតែមកផ្ទាល់ផ្ទាល់មកខ្ញុំមក ចា បាទ គាត់ស្រួលនិយាយគ្នាទេបងប្អូនចាលុយអត់សំខាន់ទេតែសំខាន់គាត់គិតលុ លុ យ យអត់សំខាន់ទេអះ អុយអត់សំខាន់សំខាន់គិតលុយ សំខាន់លុយអត់បាទតាមពិតអឺដើរច្រៀងហ្នឹងចូលជា10ឆ្នាំហើយខ្ញុំបាទតែទៅបើកទេបាទប្រហែលជា3ឆ្នាំទេតែទៅបង្កើតខ្លួនឯងផ្ទាល់បាទការដើរច្រៀងឲ្យគេចឹងអត់មានតែពេលអង្គការទេដើរសប្បាយដល់តែពេលបើកខ្លួនឯងពីឆ្នាំទៅ15000ដល់ឆ្នាំនេះថែម10000ទៀតចូល25000ឆ្នាំនេះបាន ឆ្នាំក្រោយ10000ទៀត35000 បាទអាហ្នឹងនិយាយស៊ីនណាបងនិយាយស៊ីនបាទតែអត់តន់ដើរអត់តន់បើកខ្លួនឯងអត់ទៅពាក់គេទេតែពេលបង្កើតបើសំខាន់ឲ្យតែបងប្អូនគ្រប់គ្រងយើងថែមអីវ៉ាន់ឲ្យខ្លាំងបាទណាថែមអីវ៉ាន់ឲ្យខ្លាំងហ្នឹងហើយដើម្បីឲ្យបងប្អូនគ្រប់គ្រងយើងដាក់អីវ៉ាន់ល្អល្អលេងបាទជ្រើសតែអ្នកលេងល្អល្អដូចខ្ញុំបាទពិធីករនេះបាទស្អាតស្អាតអញ្ចឹងបាទហើយយើងចលាស់ចលាស់អញ្ចឹងស្អាតអញ្ចឹងយើងលេងទៅសប្បាយហ្នឹងហើយអរគុណច្រើនណាស់ឲ្យការដល់ពេលវេលាបាទសម្រាប់ការបន្តិចរួចចាំในការរំលែក សបាយសបាយបន្តិចទៀតជួបផ្ទាល់ស្រីវីផ្ទាល់ព្រឹត្តិការណ៍ដ៏អស្ចារ្យអ្វីដែលថាទន្ទឹងរង់ចាំនៅក្នុងរាត្រីយប់នេះជួបជាមួយតារាល្បីល្បីមកអង្រុននៅលើវេទិកានៅក្នុងរាត្រីយប់នេះ ជួបផ្ទាល់ស្រីវីផ្ទាល់ឧបត្ថម្ភធំណាយ ស្រកលហ្គេសបើតាមមានហ្គេសបើ អត់ទាន់មកអរគុណណាស់អរគុណច្រើនចៅបាទអញ្ចឹងសូមទៅជួបជាមួយនឹងបងខាង